អៃដាមអភិសិន្ទេបណ្ឌិតសោសុខាលើកអនុសាសន៍7ចំណុចដល់សហព័ន្ធកេឡាប៊ូលនិងបេតង់កម្ពុជា The Besperger មាន ruciet ឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិអៃដាមអភិសិន្ទេបណ្ឌិតសោសុខាអបនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានកិត្តិយសសហព័ន្ធកេឡាប៊ូលនិងបេតង់កម្ពុជាបានលើកអនុសាសន៍ចំនួន7ចំណុចក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023 នឹងលើកទិសដៅឆ្នាំ2024របស់សហព័ន្ធកីឡាប៊ូលនៅបេតុងកម្ពុជានៅទីស្ដីការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជានេះល្ងាចថ្ងៃទី20ខែមករាឆ្នាំ2024អេដាមប្រធានកិត្តិយសរបស់សហព័ន្ធបានលើកអនុសាសន៍ដោយចំណុចទី1គឺសូមឲ្យខាងសហព័ន្ធធ្វើយ៉ាងណាជំរុញឲ្យមានការកែលម្អនៅចំណុចខសោយ ដែលបានរកឃើញនេះពេលកន្លងមកដៃត្រូវខិតខំអភិវឌ្ឍសមត្ថភាពរបស់កីឡាករកីឡាការនីដើម្បីឲ្យឆ្លើយតបតាមដំណើរការកាងារទាំងគម្រិតជាតិនិងអន្តរជាតិចំណែកទី2សហព័ន្ធត្រូវបន្តបណ្ដុះបណ្ដាលធនធានមនុស្សទាំងធនធានកីឡាករគ្រប់កម្រិតទាំងធនធានគ្រូបង្រឹកអញ្ញាកណ្ដាលមន្ត្រីបច្ចេកទេសដើម្បីដើរឲ្យទាន់បរិបត្តិសកលនិងបច្ចេកវិទ្យានាពេលបច្ចុប្បន្ន សម្រាប់ចំណុចទី3អៃអដាមរំលឹកឲ្យសហព័ន្ធបន្តបង្កើនសកម្មភាពប្រគួតឲ្យបានកាន់តែផុសផលទាំងការប្រគួតកម្រិតក្លឹបសមាគមតាមបណ្ដាខេត្តក្នុងក្របខ័ណ្ឌទូទាំងប្រទេសនិងក្រមជ្រើសជាតិស្របតាមការគ្រប់គ្រងរបស់មហាជននាពេលបច្ចុប្បន្ននិងការគ្រប់គ្រងថាវិការរបស់ក្រសួងអប់រំយុវជននិងកីឡាស្រដៀងគ្នានេះដែរចំណុចទី4គឺសូមឲ្យសហព័ន្ធសិក្សាពិនិត្យលទ្ធភាពពង្រឹងសមាគមក្លឹប បានបណ្ដាខេតឲ្យបានដឹងមមនិងរីកដោះដាល់កាយលំអនិងកសាងហេដ្ឋារចនាសម្ព័ន្ធប្រកួតឲ្យបានល្អប្រសើរជាងមុនអੈដាមអភិសន្តិបណ្ឌិតសោសុខាបន្ថែមថាចំណុចទី5គឺត្រូវលើកទឹកចិត្តសម្រាប់ការចូលរួមការប្រកួតរបស់អតពលិកយុវជនស្ម័គ្រចិត្តពិសេសដៃគូឧបត្ថម្ភគ្រប់តរនិងគៀងគរធនធានរូបវ័ន្តសម្រាប់បំរើឲ្យការរៀបចំប្រតិការប្រកួតនានាទាំងផ្នែកជាតិនិងអន្តរជាតិ គណៈចំណុចទី6គឺបន្តធ្វើការនឹងទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយសហព័ន្ធតំបន់អាស៊ានអាស៊ីនិងពិភពលោកតាមរយៈការចោះអនុស ரண ៈយុគយលគ្នាសម្រាប់ការអភិវឌ្ឍដើម្បីនាំកម្ពុជាចូលខ្លួនទៅការប្រកួតឆ្នះអន្តរជាតិនានាដែលខ្ពស់ជាងមុននិងចំណុចទី7ត្រូវខិតខំប្រឹងប្រែង ចូលរួមព្រឹត្តិការណ៍ប្រកួតលឺឆាកអន្តរជាតិឲ្យបានច្រើនជាងមុនដើម្បីនាំយកមេដាយពិនរង្វាន់និងមតនភិបជាតិជូនកម្ពុជានិងប្រជាជនទាំងមូលក្នុងនាមរាជរដ្ឋាភិបាលឯកឧត្តមអភិសន្ទិបណ្ឌិតសុខាបានកោតសរសើរដល់ឯកឧត្តមសុខសូកានប្រធានសហព័ន្ធកីឡាប៊ូលនិងបេតុងកម្ពុជាក្នុងឋានៈដឹកនាំក៏ដូចជាមន្ត្រីគ្រប់លំដាប់ថ្នាក់របស់សហព័ន្ធដែលបានខិតខំយកចិត្តទុកដាក់បំពេញការងាររបស់ខ្លួន រកម្មដោយស្មារតីទទួលខុសត្រូវខ្ពស់នឹងទទួលបានលទ្ធផលជាផ្លែផ្កាគុជជីទីមតនៈនេះពេលកន្លងមកពិសេសក្នុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំប្រតិការកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមនៅក្នុងឆ្នាំ2023កន្លងទៅនេះអេដមអភិសន្តិបណ្ឌិតសោសុខាបញ្ជាក់ថាការចូលរួមប្រកបដោយឆន្ទៈរបស់អេដមលោកជំទាវលោកលោកស្រីនៃសហព័ន្ធកីឡាប៊ូលនិងបេតុងកម្ពុជាទាំងអស់ បច្ចុប្បន្នចូលរួមចំណែកយ៉ាងធំធេងក្នុងការលើកកំពស់កិត្តិយសជាតិនៅលើឆាកអន្តរជាតិពិសេសនៅក្នុងតំបន់អាស៊ានទាំងមូលជោគជ័យរបស់កម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការស៊ីហ្គេមនិងអាស៊ានប៉ារាហ្គេមឆ្នាំ2023បានធ្វើឲ្យមជ្ឈដ្ឋានមួយចំនួនទឹកស្ម័ណមិនដាល់និងសង្ស័យនៃការកោតសរសើរចំពោះរដ្ឋាភិបាលកម្ពុជា ឯកឧត្តមបន្តថាជាការពិតជោគជ័យដែលរាជរដ្ឋាភិបាលកម្ពុជានៅអាណត្តិមុនមុនសម្រាប់បានមិនមែនការកាត់ laug ដោយកតាចៃដននោះឡើយប៉ុន្តែបានការកាត់ laug ដោយសារការដឹកនាំប្រកបដោយគតិបណ្ឌិតនិងច័កគោវិស័យច្បាស់លាស់របស់សម្តេចដេជហ៊ុនសែនអតីតនយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភា ដែលជាឫទ្ធិរដ្ឋាភិបាលបន្តវេនក្រោមការដឹកនាំរបស់សម្ដេចមហាបរវធបតីហ៊ុនម៉ាណែតក៏នៅតែបន្តបដិញ្ញាចិត្តខ្ពស់ក្នុងការរក្សាឲ្យបាននូវសមិទ្ធផលនានាដែលបានបានបន្សល់ទុកដោយឫទ្ធិរដ្ឋាភិបាលអណត្តិមុនៗពិសេសសកសន្តិភាពនិងបន្តកសាងសមិទ្ធផលជាស្នាដៃថ្មីថ្មីបន្តបន្ទាប់ដើម្បីវឌ្ឍនភាពសង្គមនិងភាពសក្សមសានរបស់ប្រជាពលរដ្ឋ អែដាមអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសង្កត់ធ្ងន់ថាជាស្បែងសម្ដេចប្រមុខរាជរដ្ឋាភិបាលធ្លាប់បានលើកឡើងនាពេលកន្លងមកថាចាប់ពីពេលបច្ចុប្បន្នទៅអនាគតត្រូវរួមគ្នាកសាងអភិវឌ្ឍប្រទេសរក្សាឲ្យបាននូវសុកស្ងាត់សន្តិភាពទប់ស្កាត់កុំឲ្យមានសង្គ្រាមវឹកត្រឡប់មកវិញនិងត្រូវប្រឹងរួមគ្នារក្សាសមត្ថផលជំនាន់មុនឲ្យបន្តប្រឹងប្រែងដើម្បីបន្សល់សមត្ថផលដល់អ្នកជំនាន់ក្រោយ តើកពុជាល័យ AZ អឺរ៉ុបជ្រើសរើសបុគ្គលសម្រាប់ឱកាសការងារ